បាទសួស្តីបងប្អូនបាល់ចំនួនស្មើរវាងស្មាត់ផលជួបមួយស្មាត់ឡូបាល់បានមកខាងស្មាត់ផលឥឡូវសេវាចេញទៅពីប៉ូស៊ីនលើកឲ្យស្ដាំស្លងទៅខាងស្មាត់ឡូលើកមួយទៀតទូលបាំងមួយនៅជាប់នឹងវាយមួយទៀតជាប់បាំងមួយទៀតចូលសវេថ្នាក់ស្មាត់ផលលើកម៉ាស៊ីនតម្លាក់ស្រាលស្រាលមួយយកបានទៀតតម្លាក់តាក់ជាមួយស៊ីលេដាច់ឱកាសផ្ដាច់អូឥឡូវបន្ទូ9បានទៅខាងស្មាស៊ីនទៅសេវាចូលកញ្ញាំស្មាត់វឿនលើកស្មាត់វឿនកោះថ្នមចែកទេសសម្រាប់ដែលបងប្អូនថ្មីកុំភ្លេចជួយ follow page ផ្ទះខ្ញុំបាទមួយនិង channel YouTube មួយផងដែរចូលលើកឲ្យស្មាត់ផលអូអូស្មាត់ម៉ែត្រ10បាទលើកឲ្យស្មាត់វឿនជាប់បាំងទៀតលើកឲ្យប្រូឡូតម្លាក់អត់ផុតពីប៉ាសេថនពុំម៉ែត្រ8ទេបាទបាទសេវាបន្តចូលថ្នាក់ស្មាត់វឿនលើកឲ្យស្មាត់ឡូតម្លាក់ចូលស្មាត់ស៊ីនលើកដាក់មួយអត់មានអ្នកបាំងចូលមុខចូលញាក់ឡោហើយបន្ទុកមួយធំដល់សេវាបន្តទៅទៀតចូលថ្នាក់បច្ចេកទេសពីអ្នកប៉ាសេស្ដាច់ដកស៊ីបាត់ទៅហើយបាទលោកសវិស្រាលចូលថ្នាក់ស្មាត់ផលលើកឲ្យប្រូផលទាញខ្សែត្រង់ចេញក្រាស់បាត់ហើយបាល់បានចាប់វិលេយូឥឡូវសេវាបន្តចូលទៅហើយបាល់ចេញក្រៅឥឡូវបាល់បានទៅខាងស្មាត់ឡូវាយសេវាមកស្រាលបច្ចេកទេសចូលថ្នាក់ស្មាត់ផលលើកឲ្យស្មាត់ស៊ីនទាញលើបាំងមួយម៉ែបុកយ៉ាងនេះឥឡូវប្រូផលឡើងស្មាត់ហើយបាទពីមុនដៃប៉ាសេឥឡូវឡើងស្មាត់ហើយគូមុំនឹងស្មាត់ហើយដោយសេវាស្រាលចេញពីប្រូឡូចូលកញ្ញាំស្មាត់ផលលើកឲ្យស្មាត់ផលមកគ្រាប់ទៀតទាញបាល់ចេញក្រៅទៀតហើយបាទចូលថ្នាក់ស្មាត់ផលលើកឲ្យស្មាត់ស៊ីនទាញជាប់បាំងមួយចាប់បាល់ច្បាស់ណាស់លោកអើយស្មាត់វឿនបាទគាត់អាយដល់គាត់ប្រហែលជាស្វាន់នៀតបាទចង់សក់ដូចស្វាន់នៀតទេទៅសេវាចូលកញ្ញាំស្មាត់ដងមកវេលើកឲ្យស្មាត់ផលលើកទាញមួយចូលថ្នាក់ចាប់បាំងជាប់រឹមជាប់ចូលថ្នាក់វិញឱកាសដាច់ទាញចូលថ្នាក់មកវេរត់អត់ទាន់ទេបាទសេវាពីស្មាត់ស៊ីនចូលថ្នាក់ស្មាត់វឿនលើកឲ្យស្មាត់វឿនទាញច្រកបាំងមួយបាត់ទៅហើយបាទគូ3ស្មើទាំងពីរនេះសាច់បាល់មិនជាជាងគ្នាទេមានបាំងមានម៉ាត់មានផ្ដាច់ ចូលថ្នាក់ស្មាស៊ីនលើកឲ្យស្មាស៊ីនទាញមួយទៀតជាប់បាំងចូលវិញបាទស្មាត់ថនរងដៃចោលទេបាទឥឡូវឱកាសស្វីសបន្តចូលកញ្ញាំស្មាត់វឿនលើកស្មាត់ឡូផ្ទះបច្ចេកទេសស្វាដូរទៅខាងស្មាត់ឡូវាយស្រាលលើកឲ្យស្មាត់ផលទាញខ្សែត្រង់មួយទូចទឿទេបាទតែវាយច្បាស់ល្អស្វាចេញពីស្មាត់ស៊ីនចូលកញ្ញាំស្មាត់វឿនវាយទៀតជាប់ឆ្លងទៅវិញលើកឲ្យស្មាត់ឡូទាញចែកទេសចូលថ្នាក់ស្មាត់ស៊ីនលើកឲ្យស្មាត់ស៊ីនទាញមួយបន្ទុក2ធំឱកាស3គ្រាប់សិចទី1ចូលកញ្ញាំស្មាត់វឿនលើកឲ្យស្មាត់វឿនទាញមួយលើបាំង